ត្រីសុផានិតជាប្អូនស្រីរបស់អ្នកស្រីត្រីដាណាដោយអ្នកនាងបានសរសេរថាឃើញល្អនឹងគ្នាសុខសុខសោះឥឡូវមានរឿងអីមរយៈនេះឧស្សាហ៍ឃើញបងប្អូនបង្កើតដែលមានក្រុមហ៊ុនលក់ផលិតផលល្បីៗតាមអនឡាញប្តឹងផ្ដល់គ្នាឡាយហែកគ្នាជុំវិញរឿងនេះអ្នកលេងបណ្ដាញសង្គម Facebook មួយចំនួនបានបញ្ចេញយោបល់ក្រុមការផុសដែលអ្នកនាងចែករំលែកដូចនេះថា ល្អអាក្រក់យ៉ាងណានៅតែជាបងប្អូននិងអ្នកខ្លះនិយាយថាអ្នកលក់សម័យឥឡូវពូកែសម្ដែងណាស់សម្ដែងជេរគ្នាសម្ដែងទិញរបស់គ្នាទៅវិញទៅមកសម្ដែងធ្វើខ្លួនចិត្តជាទេវតានិយាយរួមរូបភាពមិនក៏មានសម្រាប់មនុស្សស្រីចូលចិត្តលេង ចារឿងនេះកំពុងតែល្បីក៏ក្រើកពេញបណ្ដាញសង្គមទៀតហើយបងប្អូនដោយសារតែបងប្អូនរបស់អ្នកនាងត្រីដាណាបែរជាឆ្លោះគ្នាទៅវិញរឿងដែលដាក់ឈ្មោះប្រែនផលិតផលមិនដឹងថាអ្នកណាខុសអ្នកណាត្រូវទេបងប្អូនពេលនេះពួកគាត់បានប្តឹងផ្ដល់គ្នាដើម្បីរោគយុត្តិធម៌ដល់ខ្លួនឯងហើយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា